ចឹងឯងទៅរៀនគួរក្រៅមកអញ្ចឹងខ្ញុំពិតជាពិបាកណាស់ដូចឯងដឹងស្រាប់អញ្ចឹងគ្រួសារខ្ញុំក្រីក្រឪពុកឈឺគ្មានលទ្ធភាពទៅរៀនគួរបន្ថែមដូចគេទេនេះឬជាមូលហេតុដែលឯងមិនទៅរៀនដូចគេប៉ិតមែនហើយលោកមីនីរឿងបែបនេះខ្ញុំអាចជួយឯងបានណាតើប៉ិតមែនឬមិត្តចាប៉ិតណាស់ខ្ញុំកំពុងរៀនគួរបន្ថែមនៅសាលាអប់រំដើម្បីក្តីសង្ឃឹមមានទីតាំងនៅភូមិព្រៃជែកឃុំព្រៃរំដេងស្រុកមេសាងខេត្តព្រៃវែងលោកគ្រូបានជួយសិស្សក្រីក្រកំព្រាពិការឲ្យបានរៀនគួរបន្ថែមដូចគេដូចឯងដែរសំខាន់ឲ្យតែសិស្សពិតជាគ្មានលទ្ធភាពហើយចង់រៀនចង់ចេះពិតប្រាកដខ្ញុំលើឯងនិយាយមកខ្ញុំពិតជារំភើបណាស់ខ្ញុំនឹងសូមឪពុកម្ដាយខ្ញុំទៅរៀនគួរបន្ថែមជាមួយឯងដែរហើយខ្ញុំក៏រំភើបដែរបានឯងទៅរៀនគួរបន្ថែមជាមួយខ្ញុំជួបគ្នាពេលក្រោយណាមិត្តចាបាយបាយលាហើយមិត្តលាហើយសួរលោកគ្រូបាទហើយខ្ញុំសួរនេះមិត្តភក្តិខ្ញុំឈ្មោះលីសាគាត់ចង់រៀនគួរបន្ថែមប៉ុន្តែគ្រូសាគាត់លំបាកអញ្ចឹងអូខេអញ្ចឹងអូនឈ្មោះអីខ្ញុំឈ្មោះលីសាមកពីភូមិណាអូនខ្ញុំមកពីភូមិស្រែតំស្រែតំអូខេហ្នឹងហើយអញ្ចឹងមិត្តភក្តិគ្នាអូខេហើយអូនចង់រៀនការមកបន្ថែមតែបងឯងពិបាកហើយដឹងព័ត៌មានមកពីណាចុះដឹងមកពីរំលាយដឹងមករំលាយអូខេហ្នឹងហើយអត់ទេហ្នឹងហើយសម្រាប់បងប្អូនមួយចំនួននៅទីនេះរៀនក្រៅមកនៅទីនេះបើសិនបងគ្រូដឹងថាពិបាកណាបាទពិបាកដែរគឺគ្រូបង្រៀនដោយឥតគិតថ្លៃណាឲ្យតែចិត្តចង់រៀនណាចង់ចេះពិតប្រាកដហ្នឹងហើយអត់ទេអញ្ចឹងចាប់ពីថ្ងៃហ្នឹងទៅអូនរៀនទៅណាមករៀនរហូតមកណាហ្នឹងហើយអញ្ចឹងហើយពេលរៀនរត់រៀនអីវិញគឺនេះណាប្រឹងប្រែងណារៀនរត់ផងហើយមករៀនគួរនេះទីនេះផងគឺពេលទៅវិញគឺត្រូវប្រឹងប្រែងរៀនហ្នឹងហើយអត់ទេអញ្ចឹងប្រឹងមករៀនចាណាមករៀនជាមួយគ្នាចុះគេឥឡូវទៅអង្គុយកន្លែងទៅអរគុណលោកគ្រូបាទ